មេធាវីអន្តរជាតិថាលោកហ៊ុនសែននិងមន្ត្រីរបបរបស់លោកនឹងជាប់ចោតពីបទអក្រិតកម្មប្រឆាំងមនុស្សជាតិដែលអាចផ្ដំទោសបាននៅចំពោះមុខតុលាការព្រហ្មទណ្ឌអន្តរជាតិបើហ៊ានបង្ក្រាបជនស៊ីវិលដែលអមដំណើរមន្ត្រីបកប្រឆាំងធ្វើដំណើរមាតុភូមិនិវត្តន៍ទៅកម្ពុជាវិញដោយអហិង្សានោះបាទសូមលោកនាងស្ដាប់បទសម្ភាសន៍របស់លោកមួងណារ៉េតជាមួយលោកមេធាវី Richard Roger ដែលជាមេធាវីអន្តរជាតិនិងជាជនជាតិអង់គ្លេសជំវិញរឿងនេះដូចតទៅអញ្ញាធររបបលោកហ៊ុនសែនកំពុងតែបង្ហាញសាច់ដុំដោយបញ្ជូនកងកម្លាំងប្រដាប់អាវុធចម្រុះទៅព្រំប្រទល់ដែនដើម្បីបង្ក្រាបក្រុមអ្នកអមដំណើរមន្ត្រីបពប្រឆាំងវិលចូលស្រុកខ្មែរវិញទាំងលោកហ៊ុនសែននិងមន្ត្រីយោធាសុទ្ធតែគំរាមកំទេចឬក៏សម្លាប់ជនស៊ីវិលទាំងនោះតើការសម្លាប់ជនស៊ីវិលដែលគ្មានអាវុធនៅក្នុងដៃនិងតវ៉ាដោយសន្តិវិធីជាការប្រព្រឹត្តផ្ទុយនឹងច្បាប់ជាតិនិងអន្តរជាតិអ្វីដែរឬទេ Well of course it's not legal for a government to murdercivilian ពិតណាស់ការបង្ក្រាបបែបនេះមិនត្រឹមតែខុសច្បាប់ជាតិនិងអន្តរជាតិប៉ុណ្ណោះទេវាជាចំណាត់ការមិនសមទំនងតតែសោះព្រោះមន្ត្រីគណៈបកប្រឆាំងដែលប្រកាសវល់ជោស្រុកវិញនោះសុទ្ធតែជាដំណាងរាជជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិដែលជាជនស៊ីវិលនិងគ្មានអាវុធនៅក្នុងដៃឡើយហើយម្យ៉ាងទៀតពួកគាត់បានប្រកាសហើយថាការធ្វើមិត្តភូមិនិវត្តនេះគឺដើម្បីបបផែនស្ដារប្រជាធិបតេយ្យឡើងវិញជាងនេះទៅទៀតពួកគាត់មិនដែលប្រកាសថានឹងធ្វើដំណើរទៅកម្ពុជាដោយស្ពាយឬកាន់កំភ្លើងនោះឡើយទង្វើរបស់ពួកគាត់មិនមែនជាអំពើឈ្លានពានរបស់កងទ័ពបរទេសដែលលុកលុយចូលទឹកដីខ្មែរនោះទេបាទចុះបើចំណាត់ការរបស់របបលោកហ៊ុនសែនខុសច្បាប់ហេតុអ្វីបានជារបបនេះនៅតែបង្ហាញចេតនាឧក្រិដ្ឋនេះ It just illustrates how paranoid the Hun Sen government has អ្វីដែលរបបសពថ្ងៃកំពុងធ្វើនេះគឺបង្ហាញឲ្យឃើញច្បាស់អំពីការភ័យខ្លាចរបស់លោកហ៊ុនសែននិងភាពខ្វះភាពទុកចិត្តលើប្រជាប្រិយភាពខ្លួនឯងបើលោកហ៊ុនសែនទុកចិត្តថារបបនេះមានប្រជាប្រិយភាពនិងមានការគ្រប់គ្រងពីប្រជាប្រដ្ឋខ្វែទូទៅនោះម្លេះសំពួកគាត់មិនត្រូវរារាំងដំណើររាជគណៈបកសង្គ្រោះជាតិនៅក្នុងការវល់ត្រឡប់ទៅស្រុកខ្មែរវិញនោះទេហើយបើទុកចិត្តលើប្រជាប្រិយភាពខ្លួនឯងម្លេះគណៈបកកណ្ដាលអំណាចអនុញ្ញាតឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ដែលប្រគួតប្រជែងដែលបានជាប្រយោជន៍ទៅដល់ប្រជាពលរដ្ឋខ្មែរទូទៅតែនេះបង្ហាញថាគណៈបកកណ្ដាលអំណាចកំពុងតែអស់សង្ឃឹមនៅក្នុងការបន្តក្រាចអំណាចទើបធ្វើអ្វីៗគ្រប់យ៉ាងដើម្បីរារាំងមន្ត្រីគណៈបកប្រឆាំងមិនឲ្យវល់ចូលស្រុកវិញបាននោះបាទតើមានករណីពិសេសណាមួយដែរទេដែលកងកម្លាំងប្រដាប់អាវុធអាចសម្លាប់ជនស៊ីវិលស្លូតត្រង់បាននោះអាចមានដែរប៉ុន្តែតើតើកលតិស័កនោះវាជាកលតិស័កភុយស្រួយបំផុតប៉ុណ្ណោះដែលកងកម្លាំងប្រដាប់អាវុធអាចបង្ក្រាបជនស៊ីវិលដែលគ្មានអាវុធនៅក្នុងដៃបានទោះជាក្នុងកលតិស័កភុយស្រួយបំផុតនេះក៏ដោយក៏ការប្រើកម្លាំងប្រដាប់អាវុធបែបនេះគឺជារឿងកម្របំផុតហើយអាចធ្វើទៅបានតលតែច្បាប់អនុញ្ញាតនឹងត្រូវតែថ្លឹងថ្លែងឲ្យសមរម្យបំផុតរវាងការប្រើកម្លាំងនិងហានិភ័យដែលអាចកើតមានក៏ប៉ុន្តែករណីបែបនេះគឺជាករណីកម្រខ្លាំងណាស់ដែលខ្ញុំមិនដាល់ឮមិនដាល់ឃើញតរតែសោះរឹតតែមិនដាល់ទៅទៀតនោះគឺមិនដាល់មានកងកម្លាំងប្រដាប់អាវុធឯណាទៅបង្ក្រាបជនស៊ីវិលដែលជាដំណើររៀបជាប់ឆ្នោតគ្មានអាវុធហើយដាល់គ្រាន់តែមានបំណងវល់ត្រឡប់ទៅមិត្តភូមិកំណើតរបស់ខ្លួននោះទេខ្ញុំពិតជាមិនដាល់ឮថាប្រទេសណាគេប្រើវិធានការចម្លែកខុសគេដូចនេះទេបាទចុះមានករណីខ្លះមេដឹកនាំផ្ដាច់ការបញ្ជាឲ្យកងកម្លាំងប្រដាប់អាវុធបាញ់សម្លាប់បាតុករដែលជាជនស៊ីវិលដែរតើរឿងនោះយ៉ាងម៉េចទៅវិញបាទករណីបាញ់សម្លាប់ប្រជាពលរដ្ឋស្លូតត្រង់ពីកងកម្លាំងប្រដាប់អាវុធរបស់រដ្ឋាភិបាលនេះគឺមានតែប្រទេសកុម្មុយនីសផ្ដាច់ការប៉ុណ្ណោះប៉ុន្តែមិនទទួលជោគជ័យទេខ្ញុំលើកឧទាហរណ៍មួយដូចជាករណីប្រទេសអឺរ៉ុបខាងកើតដែលប្រទេសកុម្មុយនីសគឺក្រោយឆ្នាំ1989ក្រោយការដួលរំលំជញ្ជាំងទីក្រុងបេឡាំងមានប្រទេសខ្លះក្រោមការបញ្ជារបស់មេដឹកនាំប្រទេសរូម៉ានីនៅពេលនោះបញ្ជាឲ្យកងទ័ពបាញ់ប្រហារទៅលើវងបាតុករជាជនស៊ីវិលដោយបាញ់គ្រាប់ពេជ្រក៏ប៉ុន្តែការបញ្ជានោះជាកំបិតចិតដងឯងដោយកងទ័ពមិនធ្វើតាមព្រោះពួកគេមិនអាចលើកដៃសម្លាប់ប្រជាពលរដ្ឋស្រុកត្រង់របស់ខ្លួនបានទេបាទ Eventually that backfired and the army and the chief eventually refused to shoot their own people ចុះករណីនៃដំណើរមេតភូមិនិវត្តរបស់លោកសំរងស៊ីនិងមន្ត្រីបកប្រឆាំងវិញតើការប្រើកម្លាំងពីសំណាក់របបក្រុងភ្នំពេញដើម្បីបង្ក្រាបនិងទប់ទល់នឹងកម្លាំងពលរដ្ឋដែលអមដំណើរពួកគាត់នោះ
តើជារឿងសមស្របទៅតាមគោលការណ៍នៃសមាមាត្រនៃកម្លាំងទ័ពនិងហានិភ័យដែលអាចកើតមានដែរឬទេ indication that it's going to be completely disproportionate that it's going to be excessive force ប៉ុន្តែចំណាត់ការនេះគឺមិនសមស្របតតែសោះមិនត្រឹមតែមិនសមស្របទេគឺការប្រើកម្លាំងនេះវាជ្រុលហួសហេតុទៅទៀតការប្រើកម្លាំងជ្រុលហួសហេតុបែបនេះគឺជារឿងខុសច្បាប់ការសម្លាប់ជនស្លូតត្រង់និងជនស៊ីវិលដែលធ្វើដំណើរវល់ទៅប្រទេសកម្ពុជាវិញគឺក៏ខុសច្បាប់ដែរនិងជាបទឧក្រិដ្ឋធ្ងន់ធ្ងរថែមទៀតផងរដ្ឋាភិបាលលោកហ៊ុនសែនត្រូវចាំថាសារគំរាមកំហែងកំទេចឬសម្លាប់ជនស៊ីវិលស្លូតត្រង់នេះគឺជាអង្គហេតុនៃធាតផ្សំបទល្មើសដែលជាភស្តុតាងទៅថ្ងៃក្រោយនិងជាចេតនាឧក្រិដ្ឋដើម្បីផ្តន្ទាទោសលោកហ៊ុនសែននិងមន្ត្រីរបបនេះកាលណាជនស៊ីវិលណាម្នាក់ត្រូវគេសម្លាប់ដោយសារតែការប្រើកម្លាំងប្រដាប់អាវុធជ្រុលហួសហេតុលើជនស៊ីវិលគ្មានអាវុធនៅក្នុងដៃនោះបាទ តើបទឧក្រិដ្ឋនៅក្នុងការប្រើកម្លាំងប្រដាប់អាវុធជ្រុលហួសហេតុទៅលើជនស៊ីវិលដែលគ្មានអាវុធនៅក្នុងដៃនេះជាបទឧក្រិដ្ឋធ្ងន់ធ្ងរកម្រិតណាដែរបាទភាពធ្ងន់ធ្ងរនៃឧក្រិដ្ឋកម្មនេះគឺមានចែងទាំងក្នុងច្បាប់ជាតិរបស់កម្ពុជានិងច្បាប់អន្តរជាតិយើងដឹងហើយថាអ្នកដែលបានប្រព្រឹត្តបទឧក្រិដ្ឋគឺសុទ្ធតែត្រួតត្រាប្រព័ន្ធតុលាការដែរដូច្នេះយើងមិនសង្ឃឹមថាជនរងគ្រោះអាចទទួលបានយុត្តិធម៌តាមប្រព័ន្ធតុលាការជាតិនោះទេនៅក្នុងន័យនេះគឺមានតែច្បាប់អន្តរជាតិប៉ុណ្ណោះដែលមានប្រសិទ្ធភាពនៅក្នុងការផ្ដន់ទាទោសអ្នកប្រព្រឹត្តទាំងនោះបើកងកម្លាំងប្រដាប់អាវុធនៃរបបលោកហ៊ុនសែនហ៊ានបាញ់បង្ក្រាបជនស៊ីវិលដែលអមដំណើរមន្ត្រីគណៈបកប្រឆាំងមែនបទឧក្រិដ្ឋនេះនឹងស្ថិតនៅក្នុងចំណាត់ថ្នាក់នៃធាតផ្សំនៃបទល្មើសរួមនៃឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិពេលនោះយើងនឹងដាក់បណ្ដឹងបន្ថែមមួយទៀតទៅតុលាការព្រហ្មទណ្ឌអន្តរជាតិហៅកាត់ថា ICC ដើម្បីផ្ដន់ទាទោសមន្ត្រីដែលពាក់ព័ន្ធអស់ទាំងនោះមិនតែប៉ុណ្ណោះទេករណីនេះនឹងរឹតតែបន្ថែមភស្តុតាងដាក់បន្ទុកសម្រាប់ជួយដល់សំណុំរឿងដែលយើងបានដាក់ប្តឹងមន្ត្រីរបបនេះខ្លះរួចបង្ហើយបាទបាទសូមអរគុណលោក Richard Rogers ដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានសម្ភាសន៍នៅពេលនេះបាទ Thank you very much បាទសូមអរគុណបាទ